ផ្លូវកៅស៊ូមួយខ្សែខូចខាតដោយសារតែរថយន្តធុនធំធំដឹកលើសទម្ងន់ផ្លូវកៅស៊ូមួយខ្សែតភ្ជាប់ពីស្រុកកំពង់រោទៅស្រុកចន្ទ្រាបានក្លាយទៅជាផ្លូវដីមានជង្ហុករណ្ដៅក្រហេងក្រហមជាច្រើនគីឡូម៉ែត្រនិងកន្លែងខ្លះទៀតបាក់ស្រុតទាំងស្រុងតែម្ដងដោយសារតែរថយន្ត G-Dub ធុនយក្សប្រភេទ Veyong ដឹកទំនិញលើសទម្ងន់សង្ស័យថាជាទំនិញគេចពន្ធផងក៏មិនដឹងហើយបាក់បោធ្វើចរាចរនៅលើដងផ្លូវតាមជនបទបង្កឲ្យបាក់ស្រុតផ្លូវបែកល្បាប់លំបាកធ្វើដំណើរយ៉ាងខ្លាំងជាពិសេសសិស្សានុសិស្សធ្វើដំណើរតាមកង់ម៉ូតូទៅសាលារៀនរបស់ពួកគេប្រជាពលរដ្ឋបានលើកឡើងនៅកាលពីថ្ងៃទី11កក្កដា2024ថានៅភូមិថ្នោតឃុំថ្នោតស្រុកកំពង់រោទ៍បើយោងតាមសមត្ថកិច្ចបានឲ្យដឹងថាផ្លូវក្រាលកៅស៊ូមួយខ្សែនេះតភ្ជាប់ពីឃុំថ្នោតស្រុកកំពង់រោទ៍ទៅឃុំច្រេះឃុំចន្ទ្រានិងឃុំទួលស្ដីស្រុកចន្ទ្រាមានអ្នកធ្វើដំណើរជាច្រើននៅលើដងផ្លូវនេះហើយផ្លូវនេះក៏កំពុងតែរងការបាក់ស្រុតខូចក្រហេងក្រហុងជារណ្ដៅធំធំដោយសារតែរថយន្ត G-Dub ប្រភេទ Veyong ដឹកទំនិញធុនធំធំទាំងថ្ងៃទាំងយប់មិនមែន20តោនទេគឺអាចចាប់ពី40តោនទៅ50តោនឯណោះដោយធ្វើដំណើរលើដងផ្លូវបណ្ដាលឲ្យបាក់ស្រុតផ្លូវคล้ายជារណ្ដៅសំបុកមាន់បែកល្បាប់បង្កឲ្យដីរអិលពិបាកធ្វើដំណើរយ៉ាងខ្លាំងនៅក្នុងរដូវវស្សាប្រជាពលរដ្ឋនៅភូមិទួលស្ដីឃុំទួលស្ដីស្រុកចន្ទ្រាបានលើកឡើងថាផ្លូវនេះគឺជាផ្លូវក្រាលកៅស៊ូដែលសាងសង់ដោយកងវិស្វកម្មសម្ដេចតេជោហើយប្រជាពលរដ្ឋបានធ្វើដំណើរបានស្រួលប្រហែលជា2ទៅ3ឆ្នាំតែប៉ុណ្ណោះក៏បានខូចខាតទៅវិញដោយផ្លូវនេះមានរថយន្តធ្វើដំណើរច្រើនគឺមានរថយន្តដឹកស្រូវដឹកស្ករសដឹកដីខ្សាច់ដឹកថ្មនិងដឹកទំនិញជាច្រើនប្រភេទធ្វើចរាចរទាំងថ្ងៃទាំងយប់ក្រុមឈ្មួញប្រើប្រាស់រថយន្តធុនធំ G-Dub ប្រភេទ Veyong ដឹកទំនិញធ្ងន់ធ្ងន់បណ្ដាលឲ្យស្រុតផ្លូវនៅកាលពីខែប្រាំងផ្លូវនេះគឺហុយតែម្ដងដល់ពេលរដូវវស្សាគឺផ្លូវនេះពិបាកធ្វើដំណើរគឺពោពេញទៅដោយភ្លៀងធ្លាក់ជោកជាំคล้ายជាល្បាប់ដីឥដ្ឋបង្កឲ្យផ្លូវរអិលពិបាកក្នុងការធ្វើដំណើរយ៉ាងខ្លាំង